នឹងព័ត៌មានទី1ដែលខ្ញុំនឹងជម្រាបជូនដែលមានមេតិការដូចតទៅគឺទូតលោកសេរីចេញសារស្រស់គ្នាទាមទារឲ្យកម្ពុជាផ្ដល់សិទ្ធិនយោបាយពេញលេញជូនលោកកឹមសុខាវិញលោកកឹមសុខាធ្វើដំណើរចេញក្រៅក្រុងភ្នំពេញលើកដំបូងក្រោយតុលាការលើកលែងឬក៏ក្រោយតុលាការលែងឃុំខ្លួនលោកក្នុងផ្ទះបើលើកឡើងមកហើយថាលោកកឹមសុខាមិនខុសអីពីអនុប្រជាជនរដ្ឋមន្ត្រីការបរទេសកម្ពុជានិងថៃជួបគ្នានៅបរិយាញូវយ៉កតែបរាជ័យនៅក្នុងការរកដំណោះស្រាយរឿងព្រំដែនចាប់ខ្លួននគរបាលនិងមន្ត្រីកងរាជអាវុធហត្ថជាង30នាក់នៅខេត្តកពតករណីលួចវត្ថុតាងឆបោកអនឡាញក្រុមឆបោកនៅក្នុងរូបភាពកម្ចីអនឡាញកំពុងតែបោកប្រាស់ប្រជាពលរដ្ឋខ្មែរឲ្យទឹកភ្នែកអ្នកគ្រប់គ្រងមួងណារ៉េតស្នើកុំឲ្យរវល់រឹសដូនថ្មចោលឆ្កែរឿងកោសក់ចលនាមេដាធម្មជាតិទាមទារឲ្យដោះលែងអ្នកទោសមនសិការបើលោកហ៊ុនម៉ាណែតពិតជាចង់ផ្សះផ្សាជាតិពិតប្រាកដមែននោះលោក Tel Thiland ត្រូវបានដោះលែងឲ្យនៅក្រៅឃុំសន្ទុះត្រូវបានដោះលែងមកវិញហើយក្រោយជាប់ពន្ធនាគារគ្រប់ថ្ងៃកំណត់និងសរុបព្រឹត្តិការណ៍ប្រចាំថ្ងៃបាទបងប្អូនព័ត៌មានច្រើនណាស់ក៏ប៉ុន្តែម្ដងមួយទៅមុនគឺតាក់ទងនឹងសារពីទូតលោកសេរីទៅវិញតើលោកសេរីនិយាយអីគេខ្លះនៅថ្ងៃនេះតាក់ទងនឹងរឿងសំណុំរឿងលោកកឹមសុខាព្រោះអីយើងឃើញលោកសេរីដូចជាប្រយ័ត្នប្រយែងមិនឃើញចេញសេចក្តីថ្លែងការណ៍អីច្រើនភ្លាមៗទេតែពេលនេះគឺសេចក្តីថ្លែងការណ៍បានធ្លាក់មកជាហោហែហើយគឺមានសេចក្តីថ្លែងការណ៍ពីទូតអូស្ត្រាលីពីទូតអាល្លឺម៉ង់ពីទូតអង់គ្លេសពីទូតបារាំងក្រសួងអឺរ៉ុបយ៉ាងហោចណាស់ក៏មានប្រទេសធំ5នេះដែរអត់តែទូតអាមេរិកនៅឡើយទេហើយខ្ញុំនឹងពន្យល់ថាហេតុអីបានជាអត់ទាន់មានសេចក្តីថ្លែងសារពីទូតអាមេរិកនៅឡើយនោះតែឥឡូវយើងមើលសេចក្តីថ្លែងការណ៍របស់ទូតទាំងអស់នេះរួមគ្នាតើគាត់ចង់បានអីហើយគាត់សាទរករណីដោះលែងលោកកឹមសុខាដោយផ្នែកនេះដោយរបៀបណាហើយការប្រើពាក្យពេចន៍របស់សាររបស់ស្ថានទូតទាំងអស់នេះគឺបង្កប់ន័យអ្វីខ្លះបាទខ្ញុំនឹងជម្រាបជូនម្ដងមួយហើយសង្ខេបអត្ថន័យរួមនៃការដែលទូតទាំងអស់នេះគេចេញសារតែមែនតើទៅខ្ញុំនឹងអានខ្លឹមសាររបស់ទូតទាំងអស់នេះគ្រាន់តែថាសង្ខេបទាំងទូតអូស្ត្រាលីទាំងទូតអង់គ្លេសទូតអាល្លឺម៉ង់ទូតបារាំងហើយនឹងក្រសួងអឺរ៉ុបសារទាំងអស់នេះគឺមានខ្លឹមសារតែមួយដូចគ្នាចង់និយាយថាក្នុងន័យរួមដូចគ្នាគឺចង់ឃើញរដ្ឋាភិបាលកម្ពុជាស្ដារឬក៏ប្រគល់សិទ្ធិសេរីភាពផ្នែកនយោបាយពេញលេញឲ្យលោកកឹមសុខាវិញដើម្បីបើកលំហប្រជាធិបតេយ្យសេរីពហុបកដើម្បីនីតិរដ្ឋនៅកម្ពុជាអញ្ចឹងន័យគឺសរុបមកគឺត្រឹមប៉ុណ្ណឹងបានន័យថាម៉េចបានន័យថាទូតទាំងអស់នេះដែលជាទូតប្រទេសប្រចាំលោកដែលជាដៃគូអភិវឌ្ឍផងដែលជាម្ចាស់ជំនួយប្រទេសកម្ពុជាផងដែលប្រទេសខ្លះជាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីផងគឺសុទ្ធតែនិយាយរំលឹកកម្ពុជាតាក់ទងនឹងបញ្ហាសិទ្ធិមនុស្សប្រជាធិបតេយ្យសិទ្ធិនយោបាយសិទ្ធិពលរដ្ឋអីចឹងដូច្នេះតែជារួមទូតទាំងអស់នេះមិនមែនទៅស្វាគមន៍ដែរទេមិនមែនមិនស្វាគមន៍ទេដូចទូតអូស្ត្រាលីអីគឺសាររបស់គាត់ថាការលើកលែងទោសរបស់លោកកឹមសុខានេះការលើកលែងទោសលោកកឹមសុខានេះគឺជាការបោះជំហានទៅមុខដ៏មានអត្ថន័យមួយសម្រាប់លោកកឹមសុខានិងសម្រាប់ជាតិទាំងមូលយើងសូមស្វាគមន៍ចំពោះការវិវត្តជាវិជ្ជមានបន្ថែមទៀតអញ្ចឹងបានន័យថាចាត់ទុកថាការដោះលែងលោកកឹមសុខាជាការបោះជំហានជាវិជ្ជមានមួយទៅហើយប៉ុន្តែទាមទារឬក៏ស្វាគមន៍ឲ្យមានការវិវត្តវិជ្ជមានបន្ថែមទៀតពាក់ព័ន្ធនឹងករណីសំណុំរឿងលោកកឹមសុខានេះដោយទូតអូស្ត្រាលីលើកទឹកចិត្តឲ្យកម្ពុជាបើកផ្លូវឲ្យមានការចូលរួមនៅក្នុងឆាកនយោបាយពិតប្រាកដបាទពាក្យនេះគឺបានន័យថាចូលរួមនៅក្នុងជីវភាពនយោបាយពេញលេញពិតប្រាកដហើយត្រៀមខ្លួនគឺអូស្ត្រាលីគេត្រៀមខ្លួនរួចជាស្រេចក្នុងការជួយគ្រប់គ្រងកម្ពុជាឲ្យសម្រេចនៅគោលដៅនេះបានអញ្ចឹងបានន័យថាបើយើងស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យអូស្ត្រាលីមិនរួញរានៅក្នុងការជួយកម្ពុជាទេភាសារឿងចង់ជួយអីដើម្បីស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យអីហ្នឹងគេនិយាយរហូតក៏ប៉ុន្តែកម្ពុជាហ្នឹងគឺលឹបលអញ្ចឹងទៅបាទនេះគឺជាសាររបស់ទូតអូស្ត្រាលីចុះទូតដទៃទៀតហ្នឹងគឺគេនិយាយយ៉ាងដូចម្ដេចទៅវិញបងប្អូនថ្ងៃនេះគឺរៀងរដេកដប់តិចហើយព្រោះដោយសារអីបញ្ហាបច្ចេកទេសម៉ាស៊ីន printer របស់ខ្ញុំព្រឹកនេះដូចជាដំណើរការរៀងល្អួលបន្តិចមិនដឹងមកពីបញ្ហាអីទេឥឡូវនេះបងប្អូនបានស្ដាប់សារពីទូតអាមេរិកសំទោសទូតអូស្ត្រាលីហើយចុះក្រសួងអឺរ៉ុបនិងការបរទេសបារាំងវិញមិនវិញក្រសួងការបរទេសសំទោសក្រសួងអឺរ៉ុបនិងការបរទេសបារាំងឯនោះវិញរំលឹកកម្ពុជារឿងការបដិញ្ញាចិត្តរបស់ខ្លួនចំពោះនីតិរដ្ឋនិងសេរីភាពនយោបាយពហុបកនៅកម្ពុជាគេនិយាយតែពីសិទ្ធិសេរីភាពនយោបាយនិងពហុបកសេចក្តីថ្លែងការណ៍របស់ក្រសួងអឺរ៉ុបនិងការបរទេសបារាំងនេះគឺចាត់ទុកថាការផ្ដល់ការលើកលែងទោសមួយផ្នែកអញ្ចឹងបារាំងនិងអឺរ៉ុបគឺចាត់ទុកថាការលើកលែងទោសលោកកឹមសុខានេះគឺគ្រាន់តែជាមួយផ្នែកទេបានន័យថាគាត់ចាត់ទុកលោកកឹមសុខាគឺជាអ្នកការពារសិទ្ធិមនុស្សអញ្ចឹងការដែលលើកលែងទោសមួយផ្នែកកាលពីថ្ងៃទី27សារគាត់ចេញថ្ងៃទី27នេះគេដាក់ថាប្រទេសបារាំងនិយាយទៅសរុបជាមួយនឹងសហគមន៍អឺរ៉ុបផងដែរហ្នឹងគឺស្វាគមន៍ឬក៏គោរព
ចំពោះការផ្ដល់ការលើកលែងទោសមួយផ្នែកជូនដល់លោកកម្មសុខាដែលជាអ្នកការពារសិទ្ធិមនុស្សនិងជាអិសរាជជននយោបាយនៃគណៈបកប្រឆាំងជុំវិញទោសពន្ធនាគាររយៈពេល7ឆ្នាំរបស់លោកប្រទេសបារាំងសូមរំលឹកឡើងវិញអំពីការបដិញ្ញាចិត្តរបស់ខ្លួនចំពោះនីតិរដ្ឋនិងពហុបកប្រជាធិបតេយ្យទាំងនៅប្រទេសកម្ពុជានិងនៅទូទាំងពិភពលោកអញ្ចឹងឃើញទេបងប្អូនគោរពការសម្រេចរបស់កម្ពុជាព្រោះជារដ្ឋអធិបតេយ្យក៏ប៉ុន្តែក្នុងពេលជាមួយគ្នាហ្នឹងរំលឹកកម្ពុជាថាបារាំងឬក៏សហគមន៍អឺរ៉ុបហ្នឹងគឺគេចង់ឃើញកម្ពុជាមាននីតិរដ្ឋមានការគោរពសិទ្ធិមនុស្សជាធិបតេយ្យពហុបកអីអញ្ចឹងឲ្យពេញលេញអីអញ្ចឹងទៅអញ្ចឹងនេះបានន័យថាសហគមន៍អឺរ៉ុបនិងប្រទេសបារាំងក៏យល់ស្របគ្នាថាការដោះលែងលោកកម្មសុខាគ្រាន់តែឲ្យរួចចេញពីជាប់គុកនៅពន្ធនាគារនៅក្នុងផ្ទះហ្នឹងមិនគ្រប់គ្រាន់ទេគឺនៅមានសេរីភាពផ្នែកនយោបាយដើម្បីស្ដារនីតិរដ្ឋនីតិអីហ្នឹងគឺវាជារឿងមួយសំខាន់ធំមួយទៀតអីអញ្ចឹងទៅប៉ុន្តែថានេះគឺជាចំណុចវិជ្ជមានដែរអាហ្នឹងសម្រាប់ទូតបារាំងក្រសួងបារាំងនិងអឺរ៉ុបចុះដតីទៀតគឺស្ថាប័នដតីទៀតចុះអូស្ត្រាលីសំទោសចក្រភពអង់គ្លេសឯនោះវិញគឺគាត់ថាយ៉ាងម៉េចនេះគឺជាសាររបស់ខាងចក្រភពអង់គ្លេសតាមពិតបើយើងមើលសាររបស់ចក្រភពអង់គ្លេសក៏នៅតែគិតអំពីបញ្ហារឿងប្រជាធិបតេយ្យរឿងអីពហុបកនឹងដូចតែគ្នាសេរីភាពនយោបាយរបស់មេបកប្រឆាំងនេះដែរបាទអញ្ចឹងខ្ញុំនឹងមិនអានឲ្យអស់ទេគឺខាងទូតអាល្លឺម៉ង់ហ្នឹងក៏ដូចគ្នាដែរគឺជារួមគឺគេគិតថាវាជាជំហានវិជ្ជមានមែនហើយក៏ប៉ុន្តែរឿងដែលសំខាន់គឺរឿងលោកកម្មសុខាអត់ទាន់មានសេរីភាពនយោបាយឡើងវិញទេគឺមានតែសេរីភាពផ្នែករាងកាយតែនៅជីវភាពនយោបាយរបស់គាត់នៅជាប់គុកនៅឡើយនេះគឺសង្ខេបប៉ុណ្ណឹងបងប្អូនបាទឥឡូវព័ត៌មានបន្ទាប់ទៅទៀតគឺតកតងនឹងរឿងទី2គឺលោកកម្មសុខាបានធ្វើដំណើរចេញទៅក្រៅភ្នំពេញជាលើកដំបូងក្រោយតុលាការលែងឃុំខ្លួនលោកក្នុងផ្ទះបាទថ្ងៃនេះយើងឃើញសារពីបណ្ដាញសង្គមរបស់សហមេធាវីរបស់លោកកម្មសុខាដូចជាលោកផែងហេងនិងលោកច័ន្ទជេនដែលជាសហការីជិតស្និទ្ធរបស់លោកកម្មសុខាហ្នឹងក៏បានបង្ហោះសារព្រមគ្នាជាមួយនឹងរូបថតច្រើនសន្លឹកដែលលោកកម្មសុខាក្នុងសម្លៀកបំពាក់ខោអាចារ្យសំទោសអាវអាចារ្យហើយនឹងខោខ្មៅអីហ្នឹងចុះទៅជួបឬក៏ទៅកន្លែងភូមិកំណើតឬក៏កន្លែងកកប់សពឬក៏បញ្ចុះធាតុរបស់ឪពុកម្ដាយសាច់ញាតិរបស់ពួកគាត់បងប្អូនរបស់ពួកគាត់ដែលដូចថាមិនដែលបានចេញក្រៅក្រុងយូរឆ្នាំដែរហើយដូច្នេះនៅក្នុងនេះបើតាមសាររបស់លោកច័ន្ទជេនដែលគាត់បង្ហោះនៅលើ Facebook របស់លោកពីប្រទេសអូស្ត្រាលីមកលោកបង្ហោះខ្លឹមសារដូច្នេះគាត់ថាខ្ញុំមានកិត្តិយសដ៏ខ្ពង់ខ្ពស់សូមជម្រាបជូនសាធារណជនមេត្តាជ្រាបថាអញ្ចេះបន្ទាប់ពីមានសិទ្ធិសេរីភាពធ្វើដំណើរក្នុងព្រះរាជាណាចក្រកម្ពុជារួចមកអាដាមកម្មសុខាក្នុងរយៈពេលដំបូងនេះគាត់សូមរក្សាភាពស្ងប់ស្ងាត់បាទដោយសារគាត់ផ្ដោតអាទិភាពទៅលើការមើលថែម្ដាយគាត់ដែលចាស់ជរាណាស់ទៅហើយកំពុងមានជំងឺធ្ងន់ផង ម្យ៉ាងទៀតគាត់នឹងទៅបួសសងគុណម្ដាយមួយរយៈពេលខ្លីតែមិនមែនសាងភ្នោះរហូតមួយជីវិតទេនៅក្នុងថ្ងៃនេះដែរគឺជាថ្ងៃចេញដំណើរលើកដំបូងទៅកាន់ខេត្តដែលនៅក្រៅទីក្រុងភ្នំពេញលោកកម្មសុខាបានធ្វើដំណើរទៅដល់ទឹកដីភូមិកំណើតរបស់គាត់នៅឯភូមិតាពាំងតាគៀតឃុំឧត្តមសូរិយាស្រុកត្រាំកក់ខេត្តតាកែវនៅទីនោះគាត់ក៏បានទៅដល់ទីតាំងដែលគាត់និងគ្រួសារបានមករស់នៅក្នុងសម័យរបបខ្មែរក្រហមឆ្នាំ1975និងជាទីកន្លែងដែលពួកខ្មែរក្រហមចងឬក៏ចាប់ចងយកឪពុកគាត់ទៅវាយនឹងត្បូងចប់សម្លាប់យ៉ាងខុសខើបន្ទាប់មកនៅថ្ងៃនេះគឺនៅក្នុងភូមិនេះដែរគាត់ក៏បានទៅគោរពធ្នូសពជីដូនរបស់ឪពុកគឺម្ដាយរបស់ឪពុកលោកកម្មសុខាគឺលោកយាយប្រាក់ភិននិងគោរពធ្នូសពជីដូនខាងម្ដាយរបស់លោកកម្មសុខាគឺលោកយាយឈុនសួនហើយនៅក្នុងថ្ងៃដដែលនេះគឺគាត់ក៏បានត្រឡប់ទៅមើលថែម្ដាយគាត់នៅភ្នំពេញវិញបាទនេះគឺជាសាររបស់លោកសហការីរបស់លោកកម្មសុខាដែលធ្លាប់ជាសហមេធាវីលោកកម្មសុខាគឺលោកច័ន្ទជេនឯលោកផែងហេឯនោះវិញក៏សរសេរសារមិនខុសគ្នាដែរស្រដៀងគ្នានេះគឺតកតងនឹងដំណើររបស់លោកកម្មសុខាចុះទៅទីតាំងផ្សេងដូចអ្វីដែលលោកច័ន្ទជេនមានប្រសាសន៍អញ្ចឹងគាត់ថាលោកនៅលោកមេធាវីផែងហេបញ្ជាក់សាររបស់លោកកម្មសុខាថាមួយរយៈពេលខ្លីនេះគឺលោកកម្មសុខានៅរក្សាភាពស្ងប់ស្ងាត់សិនមើលថែម្ដាយដែលកំពុងមានជំងឺធ្ងន់ធ្ងរហើយក៏គ្រោងសាងភ្នោះមួយរយៈពេលខ្លីដែលមិនសាងភ្នោះរហូតដែរហើយចុងក្រោយគឺគាត់ក៏បានទៅជួបមើលថែម្ដាយនោះបាទនេះគឺជាសាររបស់លោកកម្មសុខាតាមរយៈមេធាវីព្រោះអីលោកកម្មសុខាមិនអាចនិយាយអីបានទាំងអស់តកតងនឹងរឿងសារនយោបាយដោយសារតែមិនចំពោះតែពេលនេះឬពេលណាទៀតនៅក្នុងមួយជីវិតរបស់លោកទេគឺសកម្មភាពនយោបាយសារនយោបាយឬក៏ការធ្វើអីពាក់ព័ន្ធនឹងរឿងនយោបាយគឺត្រូវបានតុលាការហាមឃាត់អស់មួយជីវិតព្រោះតុលាការបានដកហូតសិទ្ធិរបស់គាត់អស់មួយជីវិតបងប្អូនមិនមែន5ឆ្នាំទេណាតិចច្រឡំថាតែ5ឆ្នាំទេព្រោះអីអត់ឲ្យគាត់ចេញទៅក្រៅប្រទេសអា5ឆ្នាំអត់ឲ្យធ្វើដំណើរទៅក្រៅប្រទេសហ្នឹងគឺជាទោសដែលទើបកំណត់ថ្មីថែមទៀតនៅថ្ងៃទី30ខែមេសាឆ្នាំ2026នៅពេលដែលតុលាការសាលាធរសម្រេចក្តីទៅតាមបណ្ដឹងសារទុករបស់គាត់ដែលប្តឹងជំទាស់ទៅនឹង
ឬក៏ណែបណ្ដឹងឧទ្ធរណ៍របស់គាត់ប្តឹងជំទាស់ទៅនឹងសាលក្រមតុលាការសាលាដំបងថ្ងៃ3 ខែ 3 ឆ្នាំ2023នោះដែលដាក់ទោសគាត់ឲ្យជាប់ពន្ធនាគារនៅក្នុងផ្ទះនឹង27ឆ្នាំហើយរដ្ឋបិទសិទ្ធិសេរីភាពសពបែបយ៉ាងរួមទាំងការមិនចេញទៅផ្ទះបានការមិនអាចទៅក្រៅទៅអីហ្នឹងតាមពិតតែមិនចេញទៅផ្ទះគឺមិនចេញទៅប្រទេសក្រៅអីបានមិនឲ្យជួបប្រស្រ័យតាក់ទងអ្នកណាទាំងអស់ក្រៅពីក្រុមគ្រួសារមិនឲ្យធ្វើនយោបាយដកហូតសិទ្ធិនយោបាយមួយជីវិតមិនអាចឆ្លើយឆ្លងគ្នាតាមទូរស័ព្ទទូរស័ព្ទឬស្អីចឹងហើយត្រូវឲ្យមានសន្តិសុខយាមកាមនៅផ្ទះគាត់នឹង24ម៉ោងអញ្ចឹងប៉ុន្តែឥឡូវបំរាមហ្នឹងគឺនៅពេលថ្ងៃ30គេថែម5ឆ្នាំទៀតគឺអត់ឲ្យធ្វើដំណើរទៅប្រទេសក្រៅបងប្អូនមានចាំទេកាលនឹងខ្ញុំឆ្ងល់មែនតើឆ្ងល់ថាចុះហេតុអីបានជាលោកកឹមសុខាជាប់គុកនៅក្នុងផ្ទះអត់ឲ្យចេញទៅណាតែបែរទៅជាហាមមិនឲ្យទៅប្រទេសក្រៅ5ឆ្នាំទៀតចុះបើអត់ឲ្យចេញពីផ្ទះផងចាំបាច់ហាមទៅដល់ចេញប្រទេសក្រៅទៀតបើចេញតែពីផ្ទះនៅក្នុងប្រទេសខ្មែរចេញអត់បានផងហេតុអីបានជាដាក់5ឆ្នាំថែមទៀតនៅថ្ងៃទី30ខែមេសាឆ្នាំ2026នេះគឺជាចេតនានៅក្នុងការត្រួសត្រាយផ្លូវដើម្បីឲ្យគាត់ចេញក្រៅគុកមែនក៏ប៉ុន្តែដល់ពេលដែលផុតពីអាទោសនៅជាប់នៅក្នុងគុកនៅក្នុងផ្ទះហ្នឹងគឺអត់ឲ្យធ្វើដំណើរទៅក្រៅប្រទេសអញ្ចឹងជាការរៀបចំឈុតឆាករបស់រដ្ឋាភិបាលហើយនឹងឬក៏តុលាការហ្នឹងហើយរួចទៅហើយថាបើមានការលើកលែងទោសណាមួយឲ្យគាត់មិននៅក្នុងផ្ទះមែនតែព្រោះកាលមុនបើនៅក្នុងផ្ទះវាដឹងមែនតើតែនៅក្នុងផ្ទះចេញអត់បានផងអញ្ចឹងចេញទៅណាបានអញ្ចឹងដាក់អា5ឆ្នាំហ្នឹងសគួរទុកឲ្យហើយនៅពេលដែលមានការលើកលែងទោសឲ្យចេញពីក្នុងផ្ទះបានគឺអត់អាចចេញពីក្រៅចេញក្រៅប្រទេសខ្មែរបានអញ្ចឹងទៅដូច្នេះរៀបចំជើងព្រួលនឹងមួយនៅក្នុងការរដ្ឋបិទសិទ្ធិសេរីភាពលោកកឹមសុខាមិនឲ្យដើរហើរទៅរកគៀករកម្ចាស់ជំនួយឬក៏ជួបសហគមន៍ខ្មែរនៅក្រៅប្រទេសដើម្បីគ្រប់គ្រងនយោបាយអីគាត់ដល់ពេលបិទអារឿង5ឆ្នាំហ្នឹងហេតុអីបាន5ឆ្នាំបងប្អូនអាចសួរឆ្ងល់ចឹងហេតុអីបាន5ឆ្នាំហេតុអីបានហាមឃាត់សិទ្ធិនយោបាយរបស់លោកកឹមសុខារឿងសំខាន់តែមួយទេគឺរឿងខ្លាចលោកកឹមសុខាមានសិទ្ធិធ្វើនយោបាយវិញទៅគឺខ្លាចលោកកឹមសុខាផ្ដាល់ក្តីសង្ឃឹមឲ្យគណៈបកនយោបាយដូចជាក្រុមគណៈបកសិទ្ធិមនុស្សនៅកម្ពុជាដែលចិញ្ចឹមចិត្តនៅដូចថាប្រកាសភ្លើងហឹមហ្នឹងដើម្បីបន្តជីវភាពនយោបាយហើយសង្ឃឹមថាលោកកឹមសុខាចេញមកនឹងដឹកនាំបកឬក៏ធ្វើនយោបាយអីទៅច្រកឬក៏ដង្ហែតាមលោកកឹមសុខាដើម្បីឈ្នះឆ្នោតអីទៀតចឹងទៅនេះគឺជាក្តីសង្ឃឹមពួកគាត់តាប៉ុន្តែគណៈបកប្រជាជនដឹងហើយថាលោកសំរងស៊ីអាចចូលស្រុកខ្មែរបានទេដូច្នេះលោកសំរងស៊ីមិនអាចចូលមកធ្វើនយោបាយអីបានអញ្ចឹងមានតែលោកកឹមសុខានឹងឯងបើសិនជាបដ ாய் ឲ្យគាត់ធ្វើនយោបាយកម្ពុជានឹងបាត់ឱកាសនិយាយទៅគឺគណៈបកប្រជាជនកម្ពុជានឹងបាត់ឱកាសសម្រាប់ការដែលអាចនឹងបលុកកម្មសខាទៅកាន់គណៈបកនយោបាយណាមួយយើងអត់មានអីភ្ញាក់ផ្អើលទេបើទោះបីមានតែមីក្រូមួយផ្លោកអាលុតផងភ្លឺផងអីហ្នឹងដាក់អាគុយមួយអីហ្នឹងក៏នឹងឈ្នះឆ្នោតដែរគឺជាស្វ័យប្រវត្តិព្រោះមនុស្សឈឺចាប់នឹងការធ្វើទុកបុកម្នេញរបស់គណៈបកប្រជាជនកម្ពុជាទៅលើគណៈបកប្រឆាំងឬក៏សកម្មជនបកប្រឆាំងដោយលោកកឹមសុខាអីចឹងដាក់គុកគាត់9ឆ្នាំហើយឥឡូវបើយកឲ្យចេញមកហ្នឹងគឺអាទុក្ខរកិរិយាក្នុងរយៈពេល9ឆ្នាំហ្នឹងធ្វើឲ្យប្រជាប្រដ្ឋឈឺចាប់តើគណៈបកប្រជាជនមិនដឹងទេដឹងគឺប្រជាប្រដ្ឋឈឺចាប់មិនមែនបានន័យថាគណៈបកប្រឆាំងហ្នឹងធ្វើអ្វីបានប្រសើរល្អជាងគណៈបកប្រជាជនទេប៉ុន្តែប្រជាជនឈឺចាប់នៅក្នុងការធ្វើទុកបុកម្នេញធ្វើបាបពាវេរាសាងទៅលើគេហើយជាអ្នកកាន់សាសនាពុទ្ធក៏ឈឺចាប់ដែរឃើញគេធ្វើបាបម្ដាយកូនគេជួបគ្នាអត់បានចិត្តស្លាប់ចិត្តអីអញ្ចឹងទៅហើយដល់អញ្ចឹងទៅអាការឈឺចាប់ហ្នឹងវាធ្វើឲ្យប្រជាពលរដ្ឋមួម៉ៅក្តៅក្រហាយចំពោះរដ្ឋាភិបាលដែលមានរឿង100ចំពោះដោះស្រាយអត់បានហើយដូច្នេះរដ្ឋាភិបាលអត់អាចនឹងបដ ாய் លោកកឹមសុខាបានទេអញ្ចឹងហើយបានជាដាក់5ឆ្នាំហ្នឹងគឺចេញពីពន្ធនាគារចេញពីជាប់គុកនៅក្នុងផ្ទះមែនតែអត់អាចធ្វើដំណើរទៅគៀករកម្ចាស់ជំនួយអីឬក៏ប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់ប្រជាធិបតេយ្យអីនៅស្រុកក្រៅដើម្បីយកលុយយកកាក់ដើម្បីឧបត្ថម្ភចលនានយោបាយអីតទៅទៀតទេព្រោះគណៈបកប្រជាជនកម្ពុជាខ្លាចធ្លាក់ឆ្នោតនឹងណាស់ព្រោះបើសិនជាឲ្យប្រគល់ប្រជែងស្រួលបួលគឺដឹងថាធ្លាក់ឆ្នោត100%ព្រោះរឿង scam ផងរឿងបញ្ហាជីវភាពគ្រួសារប្រជាពលរដ្ឋខ្វះខាតគ្រប់បែបយ៉ាងប្រាក់ខែមិនឡើងទំនិញឡើងគ្រប់រឿងពើពុករលួយបញ្ហាឆោបោកបញ្ហាស្អីសពយ៉ាងហើយឥឡូវរឿងព្រំដែនបាត់ដីទៅគេ62កន្លែងទៀតហើយអត់ទាន់ដោះស្រាយអីបានសោះដូច្នេះវាអំពុលទុកច្រើនមែនតើអញ្ចឹងរដ្ឋាភិបាលពិបាកមែនតើហើយអាការបោះឆ្នោតឃុំសង្កាត់2027ហ្នឹងនៅតែមួយឆ្នាំទៀតហ្នឹងហើយបើឲ្យលោកកម្មសខាមានសិទ្ធិធ្វើនយោបាយទៅចូលតែបង្កើតបកណាមួយមិនបាច់ទៅដើរឃោសនាបោះឆ្នោតហ្នឹងយកតែរូបថតលោកកម្មសខាតាមមួយស្លឹកយកទៅដាក់នៅក្នុងស្ថានីយ៍បោះឆ្នោតក៏គេបោះឲ្យជាប់ភ្លុកទឹកភ្លុកដីដែរមិននិយាយឲ្យមែនតើនេះគឺជាសច្ចធម៌មិនមែននិយាយបច្ចេកបចើអីទេព្រោះអីលោកកម្មសខាគាត់មានវីរៈភាពមានការគោរពមានអីធំដុំណាស់ពីប្រជាពលរដ្ឋនៅតែសង្ឃឹមប៉ុន្តែគណៈបកប្រជាជនកម្ពុជាឬក៏រដ្ឋាភិបាលគឺផ្ដាច់ក្តីសង្ឃឹមប្រជាពលរដ្ឋហ្នឹងឲ្យអស់សង្ឃឹមតែម្ដងដោយសារអីឲ្យលោកកម្មសខាចេញមកហ្នឹងគឺដូចអត់ពលឹងពីខ្លួនអញ្ចឹងដូចមនុស្សយើងដើរមកហ្នឹងមានតែខ្លួនសម្បកខ្លួនសុទ្ធសាធសតិសម្បញ្ញៈពលឹងវិញ្ញាណអីហ្នឹងគឺចេញហោះហើរអស់ពីខ្លួនហើយនិយាយទៅគឺមានតែសម្បកខ្លួនណាអាហ្នឹងហើយដែលធ្វើឲ្យលោកបណ្ឌិតឡាវម៉ុងហៃដែលគាត់សរសេរនៅក្នុងសាររបស់គាត់គាត់ថាអញ្ចេះគាត់ថាលោកកម្មសុខាថាបើលើកលែងទោសឲ្យគាត់ហើយហេតុអ្វីដកហូតសិទ្ធិបោះឆ្នោតសិទ្ធិឈរឈ្មោះបោះឆ្នោតសិទ្ធិធ្វើសកម្មភាពនយោបាយឲ្យទៀតនិងសិទ្ធិចេញទៅបរទេសអញ្ចឹងទៅ
គាត់និយាយថាដូចជាការដែលដកហូតសិទ្ធិបែបនេះគឺដូចជាស្មើនឹងអនុប្រជាជនទេដឹងណាលោកសួរចោតសួរទៅវិញអីទៅអនុប្រជាជនហ្នឹងបងប្អូនយើងពាក្យនេះគឺគេប្រើនៅសម័យខ្មែរក្រហមព្រោះអីខ្មែរក្រហមចាត់ទុកប្រជាពលរដ្ឋចេញពីភ្នំពេញទៅហ្នឹងគឺប្រជាពលរដ្ឋថ្មីប្រជាពលរដ្ឋចាស់ហ្នឹងគឺប្រជាជនចាស់ប្រជាជនថ្មីបងប្អូនដែលឆ្លងកាត់របបខ្មែរក្រហមដឹងហើយខ្ញុំកើត76មែនប៉ុន្តែខ្ញុំអានឯកសារប្រវត្តិសាស្ត្រក៏ដឹងដែរប្រជាជនថ្មីហ្នឹងគឺគេចាត់ទុកថាជាអនុប្រជាជនប្រជាជនចាស់គឺជាម្ចាស់ទឹកម្ចាស់ដីគឺជាអ្នកដែលមានសិទ្ធិសម្រេចអាចយកប្រជាជនថ្មីហ្នឹងទៅសម្លាប់ពេលណាក៏បានដែរព្រោះអនុប្រជាជនបានន័យថាជាប្រជាជនបន្ទាប់បន្សំបាត់បង់សិទ្ធិសេរីភាពគ្រប់បែបយ៉ាងអញ្ចឹងលោកកម្មសខាសប្ងៃនេះគឺវាដូចថាគាត់ស្មើនឹងអនុប្រជាជនដែរបងប្អូនដូចថាដូចមនុស្សជាប់គុកចឹងណាបងប្អូនដូចយើងជាប់ពន្ធនាគារហ្នឹងគឺដូចអនុប្រជាជនដែរហើយព្រោះអីយើងបាត់សិទ្ធិសេរីភាពច្រើនណាប៉ុន្តែការដែលអនុប្រជាជនមិនមែនតតែជាប់គុកទេណាសូម្បីតែនៅក្រៅចឹងប្រជាជនមួយចំនួនដូចជាខ្វះសិទ្ធិសេរីភាពដោយសារអត់មានឯកសារស្របច្បាប់ជាជនអន្តោប្រវេសន៍ជាជនភាគដើមភាគតិចឬក៏អីដែលអាចដូចថាមិនអាចធ្វើអីបានច្រើនដោយសារតែយើងបាត់បង់សិទ្ធិសេរីភាពជាច្រើនដោយសារតែស្ថានភាពជាក់ស្ដែងហ្នឹងដូចអនុប្រជាជនចឹងអញ្ចឹងលោកកម្មសខាស្រដៀងគ្នានឹងដែរហើយគេចិត្តតែឆ្ងល់ថាចង់បដោះលែងគាត់ឲ្យចេញពីពន្ធនាគារហេតុអីក៏មិនដោះលែងសិទ្ធិសេរីភាពនយោបាយគាត់ទាំងស្រុងនេះគឺដោយសារអីការបោះឆ្នោត2027គុំសង្កាត់ចិត្តមកដល់ការបោះឆ្នោតជាតិឡើងវិញដើម្បីរើសនាយករដ្ឋមន្ត្រីថ្មីដល់ទៀតហើយ2028 4ឆ្នាំមួយផ្លែតទេឃើញទេបងប្អូន5ឆ្នាំ23មកលើ28អញ្ចឹងដើម្បីចងជើងលោកកម្មសខាឲ្យជាប់និងផ្ដាច់សេចក្តីសង្ឃឹមអ្នកគ្រប់គ្រងគណៈបកប្រឆាំងជាពិសេសក្រុមលោកកម្មសខាគឺផ្ដាច់សិទ្ធិនយោបាយរបស់គាត់បានន័យថាគាត់អត់អាចទៅឈរឈ្មោះបោះឆ្នោតអីបានទាំងអស់អត់អាចទៅបោះឆ្នោតអត់អាចទៅឈរឈ្មោះបោះឆ្នោតអត់អាចគ្រប់គ្រងគណៈបកនយោបាយណាអត់អាចថ្លែងសារនយោបាយណាបានទាំងអស់អញ្ចឹងបានន័យថាគាត់ដូចជាអត់មានពលឹងក្នុងខ្លួនដែរអញ្ចឹងបានន័យថាម៉េចរឿងប្រសើរសម្រាប់លោកកម្មសខារឿងសិទ្ធិនយោបាយរឿងអីនេះតើតែរងចាំ2028ចប់នៅពេលដែលគណៈបកប្រជាជនកម្ពុជាប្រមូលស្លឹកឆ្នោតមួយសារទៀតសិនបើថាធានាថាខ្លួនឯងពិតជាឈ្នះឆ្នោតម្ដងទៀតហើយអានឹងវាអាចប្រែប្រួលដោះអីបន្ថែមអីកែប្រែអីសិទ្ធិនយោបាយលោកកម្មសុខាអីអាចលើកលែងទោសបន្ថែមទៀតទៅដើម្បីឲ្យទោសដែលនៅគេហៅទោសបន្ថែមអីហ្នឹងអនុទោសអីហ្នឹងលុបចេញទៅឲ្យលោកកម្មសុខាមានសិទ្ធិធ្វើនយោបាយប៉ុន្តែអាហ្នឹងចាំទាល់តែក្រោយបោះឆ្នោត2028ឥឡូវងាកមកវិញតែខ្ញុំនិយាយអីពេលខ្លះបងប្អូនផ្ចាញ់ផ្ចាលខ្ញុំជាពិសេសពួកខាងឃោសនិកគណៈបកប្រជាជនកម្ពុជាថ្ងៃនេះថ្ងៃម្សិលមិញនេះខ្ញុំអង្គុយយំមួយថ្ងៃវល់ល្ងាចស្រក់ទឹកភ្នែកក្នុងចិត្តមិនមែនស្រក់ទឹកភ្នែកខាងក្រៅទេស្រក់នៅទឹកភ្នែកនឹងអំពើអសិលធម៌អគុណធម៌និងអំពើពៀលាអាវ៉ាសាយផ្ដេសផ្ដាសរបស់ឃោសនិកគណៈបកកណ្ដាលអំណាចបងប្អូនខ្ញុំមិនចង់ឲ្យអស់លោកទៀបថោកចុះទៀបពេកចឹងទេដូចខ្ញុំនិយាយចឹងខ្ញុំអត់ខ្វល់ថាគណៈបកណាកាន់អំណាចរដ្ឋាភិបាលកម្ពុជានេះទេគណៈបកប្រឆាំងគណៈបកប្រជាជនកម្ពុជាតកូលហ៊ុនតកូលសុកតកូលទាតកូលកឹមតកូលរងតកូលមេឃតកូលថាច់តកូលសឿនតកូលអីក៏ដោយតកូលសតកូលអីក៏ដោយខ្ញុំអត់ឈឺក្បាលថាអ្នកណាកាន់ប្រទេសនេះទេឲ្យតែមានសិលធម៌គុណធម៌សេចក្តីថ្លៃថ្នូរកុំមើងើបមួយវាយមួយកុំបំផ្លាញសិទ្ធិមនុស្សប្រជាធិបតេយ្យកុំធ្វើឲ្យប្រទេសមានអំពើពុករលួយមាន scam online មានបញ្ហាដែលអធិបតេយ្យពេលដែលគេវាយប្រាវការពារទឹកដីយើងអត់បានបាត់ដីអស់50 60កន្លែងនិយាយទៅគឺឲ្យប្រជាពលរដ្ឋមានការផ្សះផ្សាជាតិអ្នកណាក៏បានដែរគណៈបកណាក៏បានដែរខ្ញុំអត់មានទៅបានទូមនេះទេអញ្ចឹងនៅពេលដែលគណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសសពថ្ងៃដឹកទៀតទៅបើសិនជាអស់លោកក្រាន់បាប៉ុន្តែកុំឲ្យមានពួកសម្រាមច្រើនពេកហើយអស់លោកបង្កើតក្រុមជេរបតិចផ្ដាសាហ្នឹងខ្ញុំមិនបាននិយាយថាខ្ញុំជាអ្នកបង្កើតប្រឌិតព័ត៌មានទេក្រុមអាមីអាថោងឃោសនិកគេនឹងមករករឿងខ្ញុំថាចាំបាច់គណៈបកប្រជាជនគេបង្កើតក្រុមជេរបចោស្អីអាក្រុមជេរបចោមិនបាច់មានយុទ្ធនាការមិនបាច់មានអីអាហ្នឹងអស់លោកនិយាយតែខ្លួនឯងណាពៀលាបាត់ផ្សារតែអញ្ចឹងហើយទៅបង្កើតដោយរឿងលោកអធិរាជមហាសាច់ហ្នឹងគឺទៅជាមួយលោកខាន់សវណ្ណអីហ្នឹងបង្កើតក្រុមជេរបចោហ្នឹងគឺជាយុទ្ធនាការដើម្បីបំពុលសង្គមរំលោភគេហើយបង្កើតយុទ្ធនាការដើម្បីចោទប្រកាន់ថានាងហ្នឹងសំគេរំលោភព្រោះស្លៀកសពុតខ្លីតើយើងឈឺចាប់ប៉ុណ្ណាបងប្អូនអសិលធម៌អគុណធម៌ប៉ុណ្ណាខ្ញុំគិតថាវាល្មមចាប់ហើយសម័យហ្នឹងវាយើងទៅបំផ្លាញគេសពបែបយ៉ាងហើយយើងថារំលោភគេហើយអត់ទាន់បានទទួលទោសអត់ព្រមសុំទោសអត់ព្រមអីឥឡូវមកចេញយុទ្ធនាការមកចោទប្រកាន់គ្នាអ្នកដែលជាជនរងគ្រោះថាមកពីស្លៀកខ្លីត្រូវគេរំលោភចឹងហើយឥឡូវក្រុមលោកខាន់សវណ្ណហ្នឹងដែលស្លាប់បាត់ទៅហើយមានកូនគាត់ហ្នឹងចេញមកឈ្មោះសុផាតអីហ្នឹងបង្កើតអា Facebook ហ្នឹងគេបង្កើតរូបថតគឺគេយក AI មកកែរូបខ្ញុំហ្នឹងក្បាលតងោលទាញមាត់ខ្ញុំហ្នឹងឲ្យវែងឲ្យវាចអីដើម្បីមើលទៅជាការបន្ទាបបន្ថោកតម្លៃមនុស្សអីអញ្ចឹងទៅខ្ញុំថាតម្លៃដែលលោកធ្វើនេះគឺជាការបន្ទាបបន្ថោកតម្លៃខ្លួនអស់ពួកលោកទេឲ្យគេមើលឃើញថាអញ្ចឹងមនុស្សរបស់គណៈបកប្រជាជនកម្ពុជាអញ្ចឹងធូរថ្លៃអញ្ចឹងអីអញ្ចឹងខ្ញុំអាសូរគណៈបកប្រជាជនខ្លួនឯងទេខ្ញុំមិនមែនហើយអាសូរជាតិខ្មែរដែលមានមនុស្សអញ្ចឹង
ជាសម្រាមអញ្ចឹងឲ្យបងប្អូនហ្នឹងចង់បន្តបោះឆ្នោតគ្រប់គ្រងគណៈបកប្រជាជនតទៅទៀតតែមនុស្សសម្រាមរបស់អស់លោកហ្នឹងអត់មានយកទៅដុតចោលឬក៏កាយកប់ឬក៏សម្អាតអីសោះតែអនុគ្រោះឲ្យធ្វើអញ្ចឹងរហូតដោយសារតែគេជាអ្នកសាបព្រោះអាការស្អប់ខ្ពើមដើម្បីឡងទៅឬក៏ឌឺទៅគណៈបកប្រឆាំងអីវិញខ្ញុំអត់មានទៅគ្រប់គ្រងគណៈបកប្រឆាំងឲ្យជេរបន្តិចធ្វើរូបអីអហភិសឬក៏រូបកាយតម្រង់ធ្វើឆ្កែធ្វើឆ្មាអីជាមួយថ្នាក់ដឹកនាំដូចលោកហ៊ុនសែនហ៊ុនម៉ាណែតខ្ញុំអត់មានគ្រប់គ្រងទេខ្ញុំថ្កោលទោសដូចតែគ្នាព្រោះជាអំពើថោកទាបទាំងគណៈបកប្រជាជនកម្ពុជាទាំងគណៈបកប្រឆាំងដូចតែគ្នាថោកទាបណាស់អញ្ចឹងហើយបានជាអស់លោកយករូបថតនឹងមកឲ្យសបាយណាស់លោកស្អីសុផាតដែលជាកូនលោកខាន់សវណ្ណខ្ញុំមិននឹកស្មានដល់ថាលោកថោកទាបដូច្នេះសោះខ្ញុំនិយាយទៅគឺដូចថាវិធីផ្សេងដែលមានសេចក្តីថ្លៃថ្នូរអត់យកមកប្រើហើយមកទៅរឿងខ្ញុំពីរឿងកោសក់ដល់ពេលខ្ញុំអត់កោទៅយករូបថតឲ្យធ្វើអីការប្រមាថការទៀននេះគឺធ្វើឲ្យសិលធម៌របស់ក្រុមអស់លោកនឹងចុះធ្លាក់បាតដាល់វាអត់មានបានប៉ះពាល់អីដល់មុងណារ៉េតសំបីតែប៉ុនសរសៃសក់ទេវាប៉ះពាល់ដល់គេឈ្មោះរបស់គណៈបករបស់លោកប៉ុន្តែជាតិសាសន៍ខ្មែរទាំងមូលលោកតំណាងឲ្យខ្មែរទៅលោកបំផ្លាញខ្មែរថោកទាបអញ្ចឹងខ្ញុំទទួលយកមិនបានសោះវាយំហ្នឹងគឺយំដោយសារអំពើថោកទាបរបស់អស់លោកមិនមែនយំដោយសារអូយគាត់ឈឺចិត្តហើយដោយសារតែគេធ្វើប៉ះទ្រូងអត់មានតែឈឺក្បាលទេបើមួងណារ៉េតភ័យខ្លាចប៉ះពាល់កិត្តិយសឬក៏ស្អីមួងណារ៉េតអត់មានធ្វើអីខុសមិនយកទៅផ្សាយនៅលើ Facebook អំពីភាពថោកទាបរបស់អស់លោកទេដល់ពេលខ្ញុំយកទៅផ្សាយនៅក្នុង Facebook របស់ខ្ញុំដាក់រូបកោតងោនឹងទាញមាត់ខ្ញុំឲ្យវាច្វេបហ្នឹងមានមនុស្សជាង 368k 370,000 នាក់ដែលគេមើលឲ្យគេ comment 99% គឺគេជេរបន្តិចផ្ដាសាក្រុមគណៈបកប្រជាជនកម្ពុជាអស់លោកយកទៅអាហ្នឹងបានផលហើយមិនអញ្ចឹងចង់បានអញ្ចឹងហ៎ហើយទៀតអារឿងអ្វីដែលសំខាន់ទៀតសោតហ្នឹងអស់លោកនេះណាអត់យកខួរក្បាលមកប្រើទេមួងណារ៉េតបាននិយាយឲ្យថាបើដោះលែងលោកកឹមសុខានៅថ្ងៃទី30ខែមេសាឆ្នាំ2026ឲ្យមានសេរីភាពឡើងវិញដោយគ្មានលក្ខខណ្ឌពាក្យថាដោះលែងមិនមែនដាក់គុកទេពាក្យថាដោះលែងគឺថាប្រឡែងលោកកឹមសុខាឲ្យមានសេរីភាពដូចដើមហើយខ្ញុំអត់ទាន់និយាយពីរឿងត្រូវសងសំណងជំងឺចិត្តឲ្យលោកកឹមសុខាទៀតផងកុំថាឡើយដល់នៅសិទ្ធសេរីភាពនយោបាយអីបែបនេះនោះអញ្ចឹងបានន័យថាការដែលខ្ញុំប្រាប់ថានៅថ្ងៃទី30ខែមេសាឆ្នាំ2026បើតឡាការសាលាឧទ្ធរដោះលែងលោកកឹមសុខាខ្ញុំកោសក់ខ្ញុំដឹងហើយថាគឺនឹងមិនដោះលែងទេថ្ងៃ30ខែមេសាអត់ដោះលែងមែនឥឡូវគេមកដោះលែងលោកកឹមសុខាគេថាចោះហេតុឯណាមួងនរិនមិនកោសក់ខ្ញុំមិនស្ដាយនឹងកោសក់ប៉ុន្តែអ្វីដែលខ្ញុំនិយាយពីថ្ងៃ30ហ្នឹងវាហួសក៏ហួសចោះប៉ុន្តែឥឡូវហ្នឹងបោះលែងលោកកឹមសុខាមានសេរីភាពនៅឯណាលោកកឹមសុខាដូចមនុស្សបាត់ព្រលឹងទៅហើយហ្នឹងយើងធ្វើបាបធ្វើទុកបុកម្នេញដកហូតសិទ្ធិនយោបាយគាត់អស់អូនេះឬដែលជាគេនិយាយថាជាការដែលលោកកឹមសុខាមានសេរីភាពឡើងវិញលោកកឹមសុខានៅជាប់គុកហើយជាប់យូរជាងជាប់គុកក្នុងផ្ទះនឹងទៀតព្រោះអីជាប់គុកនយោបាយមួយជីវិតទៀតដូច្នេះលោកកឹមសុខាគ្មានសេរីភាពទេហើយនិយាយម្ដងទៀតបងប្អូនកុំធូរថ្លៃពេកបើចង់ផ្ចាញ់ផ្ចាលមួងណារ៉េតអារឿងការដែលខ្ញុំថាកោសក់នឹងឲ្យថ្ងៃទី30ខ្ញុំបាននិយាយច្បាស់ហើយគឺដឹងតែអត់ហើយអាហ្នឹងវាអត់មួយវាផុតបាត់អត់មាននិយាយអីទៀតទេហើយមកចេញការដោះលែងលោកកឹមសុខាអីហ្នឹងក៏នៅតែមិនបានប្រយោជន៍ស្អីទៀតដែរព្រោះអីលោកកឹមសុខាអត់មានសេរីភាពអីទេបានតដើរហៅទៅជួបបងប្អូនក្រុមគ្រួសារអីប៉ុន្តែដូចជាមនុស្សអត់ព្រលឹងតដើរដូច្នេះរឿងនេះគឺជាការធ្វើទុកបុកម្នេញលោកកឹមសុខាតដើរទេហើយខ្ញុំនៅតែគិតថាអស់លោកកុំទៅទៀតពេកសេចក្តីថ្លៃថ្នូរហើយប្រជាពលរដ្ឋគេដឹងមើលទៅប្រជាពលរដ្ឋជាង300,000នាក់គេគ្រាន់តែមើលទៅគេដឹងភ្លាមតើអស់លោកគិតថាគេល្ងងមិនមែនហើយអ្នកណាចំណេញអស់លោកគិតថាចង់បន្ទាបបន្ថោកតម្លៃមួងណារ៉េតមកមើងងាយរឿងមាត់វាចមាត់អីហ្នឹងកុំធូរថ្លៃពេកបើអស់លោកបកកែទៅប្រាប់មេអស់លោកផងដែលសន្យាកាត់ក្បាលកុំឲ្យគេកាប់បំផ្លាញព្រៃឈើតាំងពីគាត់ថាកាត់ក្បាលក្រវត្តចោលមកព្រៃឈើអាលីអស់ពីស្រុកខ្មែរអញ្ចឹងបើសិនគាត់កាត់នឹងកាត់អស់ប្រហែលចំនួនទៀតដែរតែខ្ញុំអត់ចង់ឲ្យយើងទៅផ្ចាញ់ផ្ចាលអញ្ចឹងទេវាអត់ខ្ញុំថាបងប្អូនថាបងលោកមួងណារ៉េតអើយកុំរវល់រើសដុំថ្មចោលឆ្កែខ្ញុំមែនតើខ្ញុំនិយាយឲ្យស្មោះត្រង់សុផាតនេះគ្មានតម្លៃសំបីតែប៉ិនរោមជើងខ្ញុំមកនិយាយទេក្នុងរឿងនេះព្រោះលោកថោកទៀតពេកតែវាដូចថាខ្ញុំយកករណីគាត់នេះណាមកនិយាយនេះគឺដើម្បីក្នុងន័យមួយគឺដាស់តឿនក្រៅរំលឹកម្ដងទៀតទាំងគណៈបកប្រជាជនកម្ពុជាទាំងគណៈបកប្រឆាំងអំពើថោកទាបបែបនេះអស់លោកទៅអត់ឆ្ងាយទេអត់បានចំណេញអីទាំងអស់ហើយវាធ្វើឲ្យទីមួយគឺអន់ចរិតមាយាទរបស់អស់លោកនឹងវាអន់ពេកអញ្ចឹងប្រជាពលរដ្ឋអត់សង្ឃឹមអីអត់សង្ឃឹមលើគណៈបកប្រជាជនកម្ពុជាអត់សង្ឃឹមលើគណៈបកប្រឆាំងដែរបើសិនជាធ្វើប្រេះផ្ដាស់អញ្ចឹងឧទាហរណ៍វាអត់ទៅមុខរួចទេដូច្នេះសរុបសេចក្តីមកគឺលោកត្រូវតែប្រកាន់សច្ចយុត្តិធម៌ហើយកុំមករករឿងមួងណារ៉េតអីវាអត់មានឈ្នះអីនឹងរឿងកោសឥឡូវបើអស់លោកដោះលែងលោកកឹមសុខាទៅឲ្យអស់មានសិទ្ធិសេរីភាពនយោបាយឡើងវិញខ្ញុំកោសក់ឲ្យមើលតោះហើយខ្ញុំអត់មានទៅយកភ្នាល់ដូចខ្ញុំនិយាយចឹងសក់ខ្ញុំអត់ស្មើនឹងរួមសរសៃរួមជើងរបស់លោកកឹមសុខាទេគណូបការៈរបស់គាត់សម្រាប់ជាតិនេះធំណាស់ខ្ញុំមិនចង់យកអំពើភ្នាល់អំពើស្អីនេះយកមកខ្ញុំគ្រាន់តែចង់និយាយថាខ្ញុំស្គាល់កាយៅគណៈបកប្រជាជនកម្ពុជាដូចដើរស្រាតចឹងហើយខ្ញុំគ្រាន់តែនិយាយប៉ុណ្ណឹងឲ្យអស់លោកដឹងគ្រាន់តែមិនដឹងថាមានពីអីដើម្បីនិយាយឲ្យអស់លោកជឿគឺនិយាយដូចជារឿងកោសក់ប៉ុន្តែកោសក់នឹងមានបញ្ហាខ្ញុំកោតែមួយអាទិត្យពីអាទិត្យសក់ដោះមកវិញតើវាបានអីប្រយោជន៍អីសម្រាប់អស់លោកវាអត់មានបានប្រយោជន៍អីទេវាគ្រាន់តែខ្ញុំចង់ប្រាប់ថាវាអស់លោកអត់កែតែប៉ុណ្្នឹងឯងអស់លោកធ្វើអញ្ចឹងធ្វើបាបគេអញ្ចឹងវាអត់ទៅមុខរួចទេខ្ញុំគ្រាន់តែចង់និយាយសារហ្នឹងក៏គ្រាន់ចង់ប្រាប់អស់លោកថា
ខ្ញុំមិនដឹងទៅប្រាប់អីទៀតទៅអំពីចរិតរបស់អស់លោកឥឡូវបញ្ជាក់បង្ហាញឃើញច្បាស់អញ្ចឹងអត់ដោះលែងគាត់ឲ្យមានសេរីភាពធ្វើនយោបាយដោះលែងធ្វើដូចបោកសហគមន៍អន្តរជាតិឲ្យជឿថាអូធូឥឡូវសហគមន៍អន្តរជាតិមានណាស្គាល់សាទរយើងគេចេញមកគេថាដោះលែងដោយពាក់កណ្ដាលឬក៏ដោយផ្នែកអញ្ចឹងឥឡូវគេទាមទារឲ្យស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដដែលហ្នឹងហើយបើសហរដ្ឋអាមេរិកអត់ទាន់មានចេញសារអីសោះមិនដឹងថាហើយខ្ញុំអត់មានឆ្ងល់ទេបើអាមេរិកចេញមកហ្នឹងគឺទាមទារឲ្យផ្ដល់សិទ្ធិសេរីភាពឲ្យលោកកម្មសខាពេញលេញវិញឲ្យខាងតបឲ្យទម្លាក់ចោលបទចោលទាំងអស់តាក់ទងជាមួយនឹងការចោទប្រកាន់ប៉ុន្តែអាការទម្លាក់ចោលបទចោទហ្នឹងវាយឺតពេលហើយព្រោះដោយសារអីលោកកឹមសុខាមិនប្តឹងសាលដីការបស់តុលាការកំពូលតុលាការធរហ្នឹងគឺស្មើនឹងការទទួលទោសហ្នឹងហើយបើទោះបីជាលោកថាអត់ស្ម័គ្រចិត្តអត់ព្រមនីតិវិធីតុលាការគឺវាចប់សំណុំរឿងហ្នឹងហើយអ្នកដែលរងគ្រោះធ្ងន់មួយទៀតគឺសហរដ្ឋអាមេរិកនៅជាប់ផងគឺជាប្រទេសខុបខិតជាមួយលោកកឹមសុខាជាប់ពិរុទ្ធនៅក្នុងហ្នឹងអាមេរិកសប្តាហ៍នេះគឺជាប្រទេសជាប់ពិរុទ្ធព្រោះអីលោកកឹមសុខាអត់ប្តឹងសារទុកហ្នឹងដើម្បីរកយុត្តិធម៌ឲ្យសហរដ្ឋអាមេរិកដែរចឹងអាមេរិកហ្នឹងទៅជាមួយលោកកឹមសុខាអញ្ចឹងដល់ពេលលោកអត់ប្តឹងសារទុកឲ្យសាលដីកាហ្នឹងចូលជាធរមានគឺបានន័យថាអាមេរិកជាប់ជាអ ுக ្រិតជនទាន់ដិតនៅក្នុងប្រទេសដែលផ្ដួលរំលំរដ្ឋាភិបាលអាក្រក់មែនតើជាធ្វើឲ្យមុខមាត់យើងអាប់អួរយើងអត់ទៅមុខអញ្ចឹងប៉ុន្តែតើគេមានខ្វល់អីបងប្អូនគឺគេគិតតែពីរឿងធ្វើម៉េចកុំឲ្យលោកកម្មសខាមានអំណាចធ្វើនយោបាយប្រឡប់បន្តិចទៅឥឡូវពេលដែលដោះលែងលោកកម្មសខាបងប្អូនរឿងមកកណោកម្មកររោងចក្រកាត់ដេរបុកគ្រោះថ្នាក់ចរាចរណ៍2រថយន្ត3 4រថយន្ត2ខេត្តនៅស្វាយរៀងហើយនៅកំពង់ឆ្នាំងស្លាប់អស់ពលករនីពលករកម្មករ14នាក់របួសជិត100នាក់ឥឡូវទៅណាបាត់ហើយស្ងាត់ឈឹងឃើញប្រជាពលរដ្ឋមកវិលរឿងលោកកម្មសខាដែលអត់ទាន់មានសេរីភាពនឹងវិញហើយឥឡូវខុសសនគណៈបកប្រជាជនកម្ពុជាយកឱកាសដើម្បីពង្វក់ឲ្យវល់នៅក្នុងបណ្ដាញសង្គម Facebook ហ្នឹងការបង្កើតរូប AI ធ្វើខ្ញុំកោតងោលធ្វើអីហ្នឹងគឺអូយគឺថាអស់លោកបកែខ្ញុំសុំសរសើរបកែអំពើថោកទាបខ្ញុំសោកស្ដាយដែរបើបកែល្អជាងហ្នឹងខ្ញុំនឹងកោតសរសើរតែអត់ទៅរួចទេបានតែប៉ុណ្្នឹងឯងហើយទៅតាំងថាគេនឹងរិះគន់ខ្លួនឯងគេរិះគន់អីរិះទៅកុំឲ្យធ្វើត្រូវឲ្យដូចគេរិះគន់បាទឥឡូវខ្ញុំបងប្អូនខ្ញុំតម្លាក់ដុំថ្មចោលឈប់ចោលឆ្កែអីប៉ុន្តែឆ្កែច្រើនពេកហើយពេលខ្លះយើងចោលឲ្យត្រូវក្បាលមេឆ្កែមួយទៅដើម្បីឲ្យវាចប់មួយរឿងចង់ចេះហើយទៅយើងទៅទៀតខ្ញុំនិយាយនេះគឺជាសារដាស់តឿនក្រើនរំលឹកទាំងគណៈបកប្រជាជនកម្ពុជាទាំងគណៈបកប្រឆាំងត្រូវរកផ្លូវសិលធម៌គុណធម៌អស់លោកប្រព្រឹត្តអំពើផ្ដេសផ្ដាសខាងគណៈបកប្រជាជនកម្ពុជាលមមសំរុំដែលមិនអាចនឹងអនុគ្រោះបានផងទេប៉ុន្តែលមមឈប់ធ្វើអំពើបាបនឹងឬអំពើថោកទាបនឹងទៀតក៏វាជាការល្អដែរចាប់ពីពេលនេះតទៅព្រោះអីវាដល់ពេលដែលអស់លោកលមមដឹងខ្លួនថាផ្ដេសផ្ដាសហើយគណៈបកប្រឆាំងក៏អញ្ចឹងដែរកុំរវល់រើសដុំថ្មចោលឆ្កែដូចជាមួយដូចមួងណារ៉េតដែរខ្ញុំចោលឆ្កែនេះគឺដោយសារតែខ្ញុំចង់អប់រំព្រៀនប្រដៅឆ្កែខ្លះខ្ញុំសុំទោសមិនចង់និយាយមនុស្សប្រៀបប្រដូចសត្វទេតែអស់លោកខ្លះហ្នឹងគឺអន់ជាងសត្វទៅទៀតខ្ញុំថាសត្វដូចជាមានតម្លៃជាងផងខ្ញុំឲ្យនឹងលើសឲ្យតម្លៃទៅឲ្យដូចសត្វសំណក់អីនោះឥឡូវនេះគឺខ្ញុំគិតថាព័ត៌មានបន្តទៀតខ្ញុំមិនដឹងថាផ្សាយអស់ឬទាន់យ៉ាងណាទេព្រោះវានៅច្រើនដែរមានការឆបោកអនឡាញមួយដល់កក្រើកដែលកំពុងតែប្រព្រឹត្តតាក់ទងនឹងកម្ចីធនាគារបងប្អូនប្រជាពលរដ្ឋច្រើនណាស់កំពុងចាញ់បោកគេអាការឆបោកអនឡាញដែលកម្ចីពីធនាគារគេបង្កើតរូប AI មកគឺធ្វើដូចជាឲ្យយើងខ្ចីឲ្យងាយទៀតបងប្អូនអាឆបោកអនឡាញក៏និយាយឥឡូវចាញ់អាឆបោកកម្ចីអនឡាញនេះទៀតហើយអាជ្ញាធរគ្រប់លំដាប់ថ្នាក់ត្រូវចាត់វិធានការឲ្យលឿនទាន់ពេលកុំឲ្យប្រជាពលរដ្ឋខ្លាចជាជនរងគ្រោះប្រជាពលរដ្ឋជាពាក់បំណុលមីក្រូហិរញ្ញវត្ថុឬក៏មានបញ្ហាជាពាក់បំណុលមិនដឹងទៅខ្ចីណាទៀតព្រោះអស់ជំរឿអញ្ចឹងវាមានក្រុមឱកាសនិយមបង្កើតឆបោកអនឡាញហ្នឹងគឺឬក៏កម្ចីអនឡាញហ្នឹងគឺចាប់ផ្ដើមថាខ្ចីទៅស្រួលទេអត់អីទេដំបូងបង់$100ថ្លៃនេះទឹកតែកាហ្វេក្រោយមកដាក់200តម្កល់ក្រោយមកដាក់300ទៀតដើម្បីបំពេញឯកសារនេះក្រោយមកត្រូវរកលុយប៉ុណ្ណេះហើយគ្នាចេះតែដាក់មកដើម្បីយកហ្នឹងទៅបោះបំណុលដោះការប្រាក់ណាដែលធ្ងន់ជាងហ្នឹងចឹងទៅវាអត់មានជំរឿហើយផុងខ្លួន300 200 400 600យូរដល់2 3000អ្នកខ្លះចាញ់បោកគេដល់$2400អត់បានលុយមកវិញកំពុងតែជពាក់គេរំសួតចាញ់បោកអញ្ចឹងទៀតដោយសារគេយល់លេសថាអីចេះចឹងទៅបាក់ឯកសារចឹងអាជ្ញាធរបើឮព័ត៌មាននេះត្រូវចាត់វិធានការឲ្យតាមទាន់ពួកក្រុមឆបោកអនឡាញដែលប្រើប្រព័ន្ធ AI ដើម្បីឆបោកឲ្យប្រជាពលរដ្ឋខ្មែរងាយនឹងរងគ្រោះណាស់ព្រោះគ្នាកំពុងលង់ទឹកដុំលាមកក៏ត្រូវតែតោងដែរព្រោះវាអត់មានអីតោងទេឆ្លក់នឹងស្លាប់ហើយអានេះហើយដែលធ្វើឲ្យគាត់នឹងរងគ្រោះខ្លាំងមែនតើហើយតម្រូវឲ្យអាជ្ញាធរចាត់គ្រប់លំដាប់ថ្នាក់ចាត់ការរឿងនេះឲ្យទាន់សភាពការដើម្បីឲ្យប្រជាពលរដ្ឋរួចផុតពីអំពើឆបោកតាមរយៈកម្ចីប្រាក់អនឡាញដែលយក AI យករូបអីយកមកកែហើយត្រូវបិទអគ្គនានីទាំងអស់នោះចោលឲ្យអស់ហើយតាមដានចាប់យកមកផ្ដន់ទាទោសដើម្បីរកយុត្តិធម៌ជូនជនរងគ្រោះបើអស់លោកធ្វើបានរឿងនេះគឺប្រជាពលរដ្ឋនឹងសាទរបាទឥឡូវបន្តទៅទៀតគឺអស់ពីអារឿងឆបោកអនឡាញឥឡូវនៅខេត្តកពតហ្នឹងគឺជារឿងមួយគួរឲ្យអស្ចារ្យណាស់ថ្ងៃនេះចាប់ខ្លួននគរបាលនិងមន្ត្រីកងរាជអាវុធហត្ថជាង30នាក់នៅខេត្តកពតករណីលួចវត្ថុតាងឆបោកអនឡាញអស់លោកហើយយើងជាមន្ត្រីប៉ូលីសកងរាជអាវុធហត្ថគេចាប់វត្ថុតាងមានកុំព្យូទ័រមានទូស្រាប់ដៃមានឯកសារនាំគ្នាលួចទៅកោះយកឯកសារបើកអីគេវិចខ្ចប់ទាំងអស់ហ្នឹងយកមកគោលបំណងអីប្រកាសចង់លួចរបស់ហ្នឹងឬក៏ចង់លួចបំបត្តិភ័ស្តុតាង
ហើយជាមន្ត្រីរាជការជាប៉ូលីសរកម្មចិត្តណាស់បងប្អូនឮសម្ដីបែបនេះកំពុងតែយុទ្ធនាការដូច